លោកអ្នកនាងកញ្ញាជាទីមេត្រីពលរដ្ឋនៅវៀតណាមប្រមាណជាង20000នាក់ត្រូវបានជម្លៀសរកទីជ្រកខណៈដែលភូចទីហ្វងឈ្មោះណូរុសបានបន្តវាយប្រហាររហូតដល់ថ្ងៃពុទ្ធនេះភូចទីហ្វងឈ្មោះណូរុសនៅព្រឹកថ្ងៃពុទ្ធទី28ខែកញ្ញានេះបានបោកបក់ចូលឆ្នេរសមុទ្រភ ieck កណ្ដាលរបស់ប្រទេសវៀតណាម ដែលបាននាំមកនៅខ ճ ល់បောက်នឹងភ្លៀងធ្លាក់យ៉ាងខ្លាំងគណៈដែលពលរដ្ឋរອບ400អ្នកត្រូវបានភៀសខ្លួនរົບទីជំរុកបណ្ដោះអាសន្ននៅក្នុងទីក្រុងដាណាងដែលជាទីក្រុងធំទី3របស់ប្រទេសនេះអាគីខ្ពស់ខ្ពស់និងផ្ទះរបស់ប្រជាពលរដ្ឋត្រូវបានរងខូចខាតគណៈដើមឈើក៏បានដួលរលំហើយនៅក្នុងនោះក៏បានផ្ដាច់ចាររនអាកាសនីត្រង់ត្រីធំផងដែរ នេះបតាមការចុះផ្សាយរបស់សារព័ត៌មាន Channel ACNU វិជាបណ្ដូជាតសម្រាប់ជាកឧតុនិយមបាននិយាយថាទីតាំងរបស់ភួសទីវងនៅម៉ោង4ព្រឹកក្នុងស្រុកនៅថ្ងៃទី28ខែកញ្ញាគឺស្ថិតនៅច្រលាស់ទីក្រុងដាណាងនិងទីក្រុងខ្វាងណាមដោយបន្ថែមល្បឿនខ្ចលគឺចាប់ពី103គីឡូម៉ែត្រក្នុង1ម៉ោងទៅ117គីឡូម៉ែត្រក្នុង1ម៉ោង មនុស្សជាង200000នាក់នៅក្នុងប្រទេសវៀតណាមបានច្រកកោននៅក្នុងទីជំរោះបណ្ដោះអាសន្នមយុបបន្ទាប់ពីអ្នកភិជាករបានភិជាករថាខ្ជុះនឹងអាចคลายទៅជាភិជុះធំបំផុតមួយដែលបានវិយប្រហារប្រទេសអាស៊ីអាគ្នេយ៍នេះលម្អឿនខ ճ លគឺយឺតជាងការរំពឹងទុកដំបូងប៉ុន្តែអ្នកភិជាករបាននិយាយថាភ្លៀងខ្លាំងនិងបន្តធ្លាក់ហើយក៏បានប្រមាណពីការបាក់ដីទឹកចំនួនធ្ងន់ធ្ងរផងដែរ ក្រសួងការបរទេសវៀតណាមបានจัดลำติហ៊ានប្រមាណ40000អ្នកនិងសមាជិកកងជីវពលជាង20000អ្នកបំពែកទៅដោយរថយន្តដឹកដែកនិងទូដើម្បីសម្រាប់ត្រៀមប្រនបត្តិការជួយសង្គ្រោះស្ទើរតែពកណ្ដាលនៃអាកាសយានដ្ឋានរបស់ប្រទេសវៀតណាមត្រូវបានបិទសាលារៀននិងការិយាល័យនៅទូតៀងខេតភូមិភិយមួយចំនួនរួមទាំងទីក្រុងដាណាងត្រូវបានបិទ ហើយអ្នកស្រុកក៏បានប្រញាប់ប្រញាល់រកវិធីដើម្បីធានាគាធរបស់ពួកគេកាលពីថ្ងៃអង្គារ